Ok, bà sầm nhà chấm riệp số bom ôn đang khné sai chỉ thay nòng tiết ngày ní dương chụp khné tiết hai dương riêng ông bây việc này phía sau khné là bỏ dương đầm bay ở ban là tràn hai sầm rạp bom ôn này thay nhưng sớm nay nom tha bom ôn trong chế phía sau khné đầm bay từ tua ban từ mê riêng tràn sầm bom ôn cho một cái channel bọc nhom năng máu hai chôm chui chụp like hay là subscribe khoảng hai đầm bay bom ôn chếភាសាអង់គ្លេសបានក្នុងរយៈពេលខ្លីអាចប្រើប្រាស់បានបងប្អូនជឿតាមខ្ញុំទៅគឺយើងត្រូវទន្ទិញពាក្យបានច្រើនកាលណាបងប្អូនចេះពាក្យច្រើនហើយគឺយើងនឹងទទួលបានលទ្ធផលល្អឆាប់ដែលយើងអាចនឹងនិយាយបានហើយនឹងស្ដាប់បានដែរហ្នឹងគឺដើម្បីឲ្យយើងធ្វើអញ្ចឹងបានគឺយើងត្រូវតែរៀនពាក្យឲ្យបានច្រើនក្នុងមួយថ្ងៃទៅ10ពាក្យបានហើយដើម្បីកុំឲ្យវាច្រើនខ្លាំងពេកណាអញ្ចឹងបើសិនជាបងប្អូនរៀនមួយថ្ងៃ10ពាក្យមួយខែ30ថ្ងៃបងប្អូនចេះ90ពាក្យ300ពាក្យ300ពាក្យ3ខែបងប្អូនចេះប្រហែលជា900ពាក្យទៅ1000ពាក្យអញ្ចឹងបងប្អូនអាចនឹងនិយាយបានខ្លះហើយបងប្អូនអាចនឹងចាប់បាននៅភាសាសាមញ្ញធម្មតាដែលយើងនិយាយប្រចាំថ្ងៃហើយណាឲ្យតែបងប្អូនតស៊ូប្រឹងរៀនសូត្រឲ្យបានមួយថ្ងៃ10ពាក្យដាក់បដិញ្ញាចិត្តខ្លួនឯងថាមួយថ្ងៃគឺត្រូវតែរៀននឹងបាន10ពាក្យទៅ10ពាក្យក្នុងមួយថ្ងៃបងប្អូនអាចធ្វើបានហើយបងប្អូនអាចនិយាយបានហើយក្នុងរយៈពេល3ខែហើយបន្ទាប់មកចាំមកខ្ញុំបង្រៀនបងប្អូនអំពីយិកាដែលយើងបង្កើតប្រយោគនិយាយបន្ថែមទៀតមានន័យថាយើងត្រូវរៀន grammar បន្ថែមទៀតយើងអាចមានគុណភាពល្អហើយសម្រាប់អង់គ្លេសរបស់យើងអូខេអញ្ចឹងថ្ងៃនេះយើងនឹងរៀន12ពាក្យទៀតហើយបូកជាមួយនឹងពាក្យ tool មួយទៀតយើងអានថា tool វា13ពាក្យណាអូខេឥឡូវយើងចាប់ផ្ដើមតែម្ដងដើម្បីកុំឲ្យខាតពេលយូរ tool អញ្ចឹង tool នេះយើងប្រើថាប្រដាប់ប្រដាជាងណាប្រដាប់ប្រដាសម្រាប់ធ្វើផ្ទះធ្វើអីណាអាហ្នឹងគេហៅថាសម្រាប់និយាយទៅប្រដាប់ប្រដាជាងធ្វើផ្ទះជាងធ្វើឈើជាងអីហ្នឹងបងប្អូនដឹងហើយអូខេហើយឥឡូវដើម្បីកុំឲ្យស្មុគស្មាញពេកខ្ញុំបិទខ្លះដើម្បីកុំឲ្យបងប្អូនមើលទៅឃើញច្រើនពេកឥឡូវបងប្អូនអាចកត់ដែរបងប្អូនអាចកត់មកកត់ឲ្យចាំដៃទៅហើយបងប្អូនរៀនសរសេរឲ្យចាំដៃបងប្អូនកុំគ្រាន់តែទន្ទិញប៉ុន្តែរៀនសរសេរដែរពីព្រោះកាលណាដែលបងប្អូនគ្រាន់តែទន្ទិញបងប្អូនចេះពាក្យហ្នឹងដោយការនិយាយប៉ុន្តែពេលណាបងប្អូនត្រូវការសរសេរគឺបងប្អូនសរសេរអត់ចេញទេអញ្ចឹងលុះត្រាតែបងប្អូនរៀនសរសេរឲ្យចាំដៃសិនណាអូខេឥឡូវចាប់ដើមកត់ទៅខ្ញុំអាន3ដងហើយប្រែឲ្យ hammer ចឹង hammer យើងប្រែថាញញួរទី2យើងអានថា nail អញ្ចឹង nail ប្រែថាដៃគោលហើយទី3យើងអានថា x យើងប្រែថាពូថៅហើយទី4យើងអានថា plier អញ្ចឹង plier យើងប្រែថាដង្កាប់យើងសម្រាប់គៀបសម្រាប់អីណាសម្រាប់ដង្កាប់មួលខ្ចៅមួលអីហ្នឹងយើងហៅថាដង្កាប់ភាសាអង់គ្លេសហៅថា plier ហើយទី5យើងអានថា drill សម្រាប់ស្វានមានន័យថាដែកស្វានដែកដែលយើងយកទៅស្វានចោះរុនចោះអីហ្នឹងយើងអានថា drill មួយទៀតយើងអានថា screwdriver អញ្ចឹង screwdriver ប្រែថាទល់វីស screwdriver តាមពិតសរសេរនេះក៏ខុសដែរយើងអានថាទល់វីសប៉ុន្តែខ្ញុំសរសេរឲ្យបងប្អូនស្រួលទេពីព្រោះពាក្យហ្នឹងយើងតែងតែអានថាទល់វីសអញ្ចឹងណាអូខេ screwdriver ទល់វីសទី7យើងអានថា tape
tape នេះយើងប្រើថាក្បាលរ៉ូម៉ាណេដូចជាកន្លែងបង្ហូរទឹកកន្លែងអីហើយមានកន្លែងបិទបើកអីហ្នឹងយើងហៅថា Romane យើងអានថាភាសាអង់គ្លេសអានថា tape ហើយទី8យើងអានថា saw អញ្ចឹង saw នេះយើងប្រែថាប្រណាសម្រាប់អាលឈើអាលអីណាយើងអានថា saw ហើយមួយទៀតយើងអានថា cutter អញ្ចឹងអា cutter នេះបងប្អូនអានថា cutter ក៏បានបងប្អូនថា cutter ក៏បាន cutter ក៏បងប្អូនប្រែថាដៃកាត់សម្រាប់ដែកសម្រាប់កាត់ដែកសម្រាប់កាត់អីណាកាត់ចក់កាត់អីយើងអានថា cutter ហើយមួយទៀតយើងអានថា screw អញ្ចឹង screw នឹងប្រែថាវិសឬក៏ដៃគោលមែនទេវិសឬក៏ខ្ចៅអីណាអាខ្ចៅសម្រាប់មួលសម្រាប់អីហ្នឹងក៏យើងអានថា screw នឹងដែរណាវិសឬក៏ខ្ចៅមួយទៀតយើងអានថា wood plan ប្រែថាប្រដាប់ឈូសឈើណាប្រដាប់ឈូសឈើអញ្ចឹងបងប្អូនស្គាល់ហើយបងប្អូនជាពិសេសអ្នកដែលគាត់ជាជាងឈើសម័យមុនគឺដឹងច្បាស់តែម្ដងប្រដាប់ឈូសឈើប៉ុន្តែប្រហែលជាពេលសម័យឥឡូវនេះក៏អាចអត់សូវមានអ្នកឈូសឈើទៀតទេពីព្រោះមានប្រដាប់ធ្វើឲ្យលីងដូចជាម៉ាស៊ីនអានម៉ាស៊ីនអីគេធ្វើឲ្យលីងឲ្យស្រាប់ហើយមួយទៀតយើងអានថា tape measure ចំ measure នេះយើងអានថា map off measure map off ម៉ែត្រមូម៉ែត្រអូសឯណាអាម៉ែត្រមូម៉ែត្រសម្រាប់ជាងម៉ែត្រយើងស្គាល់ហើយអាម៉ែត្រហ្នឹងម៉ែត្រវាមូទៅម្ដុំមានប្រអប់វាអញ្ចឹងមូទៅហើយវាមានម៉ែត្រហ្នឹងវាដូចជាមាន50ម៉ែត្រទេខ្ញុំអត់សូវច្បាស់ដែរប៉ុន្តែអាហ្នឹងយើងអានថា tape measure យើងប្រែថាម៉ែត្រអូសឬក៏ម៉ែត្រមូណាអូខេឥឡូវបងប្អូននៅចាប់ផ្ដើមកត់ទៅបងប្អូនកត់នៅពាក្យទាំងអស់ហ្នឹងទៅហើយបងប្អូនថ្មីសូមឲ្យកុំជួកុំភ្លេចនិយាយចង់ជាប់មាត់បងប្អូនកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំហើយនឹងជួយចុចកណ្ដឹងផងដើម្បីបានទទួលមេរៀនថ្មីពេលដែលខ្ញុំ upload ចូលអូខេឥឡូវបងប្អូនកត់រួចហើយឥឡូវយើងអានម្ដងទៀត3ដងហើយយើងនឹងបញ្ចប់មេរៀននេះជាមួយគ្នាអូខេឥឡូវមិញខ្ញុំដើរទៅបន្តិចបងអូនហើយឥឡូវយើងជួបគ្នាម្ដងទៀតហើយយើងអានបញ្ចប់តែម្ដងអូខេសូមអានមកអានជាមួយខ្ញុំ3ដង tools hammer nail eggs pliers drill screwdrivers tape saw
saw cutter screw wood plant tape measure ok ឥឡូវបងប្អូនអាចអានបានហើយបើសិនជាបងប្អូនអត់អាចអានបានទេបងប្អូនសូមមើលសារវីដេអូហ្នឹងមើលចុះមើលឡើងទៅណាអរគុណច្រើនហើយឥឡូវនេះខ្ញុំនឹងបញ្ចប់មេរៀនត្រឹមតែប៉ុណ្ណឹងរងចាំជួបគ្នានៅមេរៀនក្រោយៗទៀតអរគុណច្រើនសម្រាប់បងប្អូនដែលតែងតែតាមដាននៅការសិក្សាជាមួយនឹងខ្ញុំនេះអរគុណច្រើនបាយបាយ